បាទសូមស្វាគមន៍មកកាន់ YouTube Channel រូបវាសនាថ្ងៃនេះខ្ញុំសូមលើកយកសម្ដីតែងសក្តិថ្មីមួយទៀតក្រុមធិនបតថាសម្ដីជាឯកលេខជាតោដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៅការបញ្ចូលរបស់ខ្ញុំបាទដូចតទៅប្រធានបទទី16សុភាសិតមួយពោលថាសម្ដីជាឯកលេខជាតោចូលបកស្រាយបើសូមមើលការបញ្ចូលសុភាសិតនេះសិនសម្ដីសំខាន់ណាស់សម្រាប់មនុស្សម្នាក់ម្នាក់បើនិយាយហើយត្រូវតែធ្វើមិនមែនចេះតែនិយាយបបាច់បបោចតាមតែនឹកឃើញនោះទេនាំឲ្យបាត់បង់តម្លៃរបស់ខ្លួនដោយគេតែងហៅថាភូតច្រើនចាញ់អាត្មាគឺចូលចិត្តកុហកចឹងក្រោយគ្មានអ្នកជឿមួយវិញទៀតពាក្យសម្ដីជាមធ្យោបាយនាំមុខគេក្នុងការធ្វើទំនាក់ទំនងនិងអ្នកដទៃស្លាប់ឬរស់គឺពឹងលើពាក្យសម្ដីនេះឯងចំណែកលេខជាតោគឺសំដៅទៅលើការប្រើប្រាស់អក្សរត្រង់ចំណុចនេះក៏សំខាន់ណាស់ដែរសម្រាប់អ្នកដែលចូលចិត្តសរសេរអ្វីដែលសំខាន់បំផុតនោះគឺជាពាក្យសម្ដីបន្ទាប់មកគឺអក្សរតែម្ដងបាទបាទចាំបន្ទាប់ពីបញ្ចូលខ្លឹមសារសុភាសិតហើយខ្ញុំបាទនឹងមានការបកស្រាយហើយនឹងមានសេចក្តីអធិប្បាយបន្ថែមទៀតទាក់ទងជាមួយនឹងសុភាសិតនេះហើយខ្ញុំរសេជាសម្ដីតែងសេចក្តីតែម្ដងបាទតែមានសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់បាទឥឡូវនេះសូមពិនិត្យមើលទាំងអស់គ្នាសេចក្តីអធិប្បាយពាក្យសម្ដីរបស់មនុស្សពិតជាមានតម្លៃខ្លាំងណាស់កាលបើហាស្ដីចេញពីមាត់ហើយมันអាចលេបវិញបានឡើយដោយគេអាចវិតម្លៃថាជាមនុស្សក្រលិចក្រលុចឬมันស្មោះត្រង់ទៅតាមនោះដែរចំណែកឯសំដីវិញក៏សំខាន់ដូចគ្នាតែស្ថិតក្នុងលំដាប់ទី2បន្ទាប់ពីពាក្យសំដីដោយហេតុថាការសរសេរក៏អាចធ្វើឲ្យគេយល់អំពីគំនិតបានដែរហេតុដូច្នេះហើយទើបមានសុភាសិតមួយពោលថាសម្ដីជាឯកលេខជាតោតើសុភាសិតនេះមានខ្លឹមសារយ៉ាងណាឬក៏យ៉ាងដូចខ្លះដើម្បីជាស្ពានឈានទៅដល់ការបកស្រាយជាដំបូងគួរយល់នៅពីគន្លឹះសំខាន់ៗជាមុនសិនដូចជាសម្ដីឯកលេខនិងតោជាដើមពាក្យថាសម្ដីសំដៅដល់ការនិយាយស្ដីរីឯឯកគឺគ្មានពីរមានតែមួយចំណែកឯលេខតំណាងឲ្យការសរសេរហើយតោបាននិថាចំនួន2ដែលធំជាង1ហើយតូចជាង3តាមរយៈសុភាសិតនេះបុព្វបុរសខ្មែរបានទាញអារម្មណ៍គុណខ្មែរទាំងឡាយឲ្យយកចិត្តទុកដាក់ចំពោះពាក្យសម្ដីរបស់ខ្លួនមួយម៉ាត់រស់មួយម៉ាត់ស្លាប់មួយម៉ាត់ខ្លាចជាមិត្តមួយម៉ាត់ខ្លាចជាសត្រូវហើយការសរសេរអក្សរក៏អាចជាការលើកតម្កើងនូវគុណិតផងដែរបើសរសេរល្អគេចូលចិត្តបើសេរផ្ដេសផ្ដាសខ្វះការពិចារណាក៏ត្រូវគេស្អប់ដូចដែរដូចនេះមុននឹងធ្វើអ្វីត្រូវពិចារណាជាមុនសិនបាទចាំបន្ទាប់ពីបញ្ចូលនៃវិធានហើយសូមពិនិត្យមើលការបកស្រាយដូចខាងក្រោមបាទតាមរយៈសកម្មភាពរបស់មនុស្សសព្វថ្ងៃនេះគេសង្កេតបើគេសង្កេតឃើញអ្នកខ្លះរស់ដោយសារសម្ដីដូចជាពិធីករពិធីការនីរួមទាំងតារាចម្រៀងល្បីល្បីនានាឬគ្រូបង្រៀនវាក្មិនមួយចំនួនធំដែលពូកែខាងវោហារសាស្ត្របានទាក់ទាញនៅចំណាប់អារម្មណ៍ហើយអាចសាងនៅប្រាក់ចំណូលយ៉ាងច្រើននិងអាចក្លាយទៅជាអ្នកមានកថាបានអ្នកខ្លះរៀនមិនពូកែទេតែបាននិយាយយងតែអ្នកខ្លះរៀនពូកែតែអន់សម្ដីបើនិយាយទៅអ្នកដែលពូកែសម្ដីគឺគេត្រូវការចាំបាច់ណាស់ដូចជាយកទៅឃោសនាផ្សព្វផ្សាយពាណិជ្ជកម្មអ្វីមួយដោយហេតុថាអាចទាក់ទាញចិត្តអតិថិជនបានក៏ប៉ុន្តែមិនមែនជាអ្នកបន្តក៏ប៉ុន្តែមិនមែនថាអ្នកជាអសរនោះអត់នោះទេគឺពូកែដូចគ្នាតែវាស្ថិតក្នុងដំណាក់ទី2បើបានទាំង2រឹតតែប្រសើរជាស្ដែងនៅក្នុងរឿងទុំទាវមានទុំមានទាំងចំណេះដឹងនិងពូកែទាំងវោហាររួមផ្សំនឹងទឹកដមសម្លេងដ៏សែនពិរោះផងនោះដោយត្រង់អត្ថបទក្នុងវគ្គទី32លើកឡើងថា
លោកគ្រូទទួលស្រួលប្រតិព្រឹកព្រានទុំវ័យរៀនអាគមអាចគប់ដោយប្រាជ្ញប្រឹងចិញ្ច្រំខិតខំចង់បួសភ្នំសាមណេរហើយក្នុងវគ្គទី32លើកឡើងទៀតថាទុំមានប្រាជ្ញាវោហាផ្សេងមានទាំងសំលេងរូបជ័យល្វក់ល្អទ្រង់អង្គាយសាយទឹកមុខរួចទុកនៀនពេជ្រជាអូនស្រេចដោយទុំមានសំលេងពីរោះចេះស្មូតយ៉ាងពូកែបែបនេះក៏ធ្វើឲ្យមនុស្សនៅជុំវិញចាប់អារម្មណ៍រហូតបានទៅស្មូតដល់ផ្ទះនាងទាវទៀតសំបីតនាងទាវក៏ចង់ឃើញដែរដល់ឡៃព្រះរាជសារព្រះរាជាពុតជាសំខាន់ណាស់សម្រាប់ទុំតែទុំបែរជាភ្លេចដោយហេតុថាវាជាភស្តុតាងដ៏សំខាន់ដែលស្ដែងអំពីព្រះរាជបញ្ញត្តិរបស់ព្រះមហាក្សត្រដើម្បីឲ្យទុំទៅយកនាងទាវមកវិញដោយស្របច្បាប់ទីបំផុតទុំក៏ត្រូវស្លាប់តែការនិយាយស្ដីនៅតែជាជំរើសមុនគេដដែលមកពីទុំនិយាយមិនដឹងរឿងបែបនេះហើយទើបទុំមានគ្រោះថ្នាក់បើរូបគេប្រាប់អស់ជួនថាខ្លួនមានបដិជាសានោះម្លេះពីកតជាមិនទទួលមរណភាពយ៉ាងអណោចអធមបែបនេះឡើយបន្ថែមពីនេះក្នុងការបញ្ជាទ័ពគឺត្រូវនិយាយមឹងម៉ាត់បំផុតនិងប្រកបដោយស្មារតីខ្ពង់ខ្ពស់ដូចជាតេជោយ័តដែលអាចគ្រប់គ្រងទ័ពបានហើយស្វែងរកជនបង្កប់នៅក្នុងជួរកងទ័ពរបស់ខ្លួនដោយប្រើពាក្យសម្ដីនេះឯងយ៉ាងណាមិញការកត់ត្រាក៏សំខាន់ណាស់ដែរក្រោយពីមនុស្សស្លាប់បាត់ទៅពាក្យសម្ដីប្រកបជាស្លាប់ទៅតាមដែរដូច្នេះហើយទើបមានការចារនៅសាលាចារឹកឬចារកម្ពីផ្សេងៗដើម្បីកត់ត្រារាល់ពាក្យសម្ដីរបស់អ្នកទាំងនោះដូចជាកំណាបរបស់ព្រះរាជសម្ភារឬបណ្ដាំរបស់ក្រុងងុយជាដើមបាទខ្ញុំសូមបញ្ចប់កន្លែងបកស្រាយតែនេះហើយយើងចាប់បន្ទាត់ចូលដល់សរុបសេចក្តីសរុបមកនៅក្នុងជីវភាពសប្ដាហ៍ថ្ងៃនេះមនុស្សទាំងឡាយត្រូវចេះរៀបពាក្យសម្ដីរបស់ខ្លួនឲ្យបានត្រឹមត្រូវទៅតាមកាលៈទេសៈដើម្បីនាំភាពរីកចម្រើនដល់ខ្លួនតែកុំភ្លេចកត់ត្រាអ្វីៗដែលខ្លួនជួបប្រទះផងដោយហេតុថាពេលខ្លួនបាត់បង់ទៅក៏នៅសល់ឯកសារសម្រាប់អ្នកចំនួនក្រោយផងដែរបាទនេះបញ្ចប់សរុបសេចក្តីហើយចូលដល់បញ្ចប់សេចក្តីតែម្ដងហើយកន្លែងបញ្ចប់នេះយើងមានពីរចំណុចគឺក៏វិញប្លែកទេពធានហើយមួយទៀតចំណុចមួយទៀតគឺមតិផ្ទាល់ខ្លួនបាទខ្ញុំសូមអានត្រង់រងវិញទេពធានយោងតាមការវិភាគខាងលើគេអាចវិតម្លៃបានថាទស្សនៈសុភាសិតនេះពិតជាមានន័យល្អប្រសើរដល់មហាជនទាំងឡាយឲ្យយកចិត្តទុកដាក់ក្នុងការប្រើគំនិតរបស់ខ្លួនតាមនិយាយការនិយាយការសរសេរផងដែរបាទចូលអមតិផ្ទាល់ខ្លួនក្នុងនាមជាអ្នកសិក្សាគួររៀនអ្វីដែលល្អជៀសវាងអ្វីដែលផ្ដល់ចំណុចអវិជ្ជមានរួចរៀននិយាយស្ដីឲ្យបានពីរូបវិសារួមទាំងចេះកត់ត្រាគំនិតខ្លួនទុកផងដើម្បីផ្ទេរទៅឲ្យកូនចៅចំនួនក្រោយទៀតបើតកតងជាមួយនឹងការបញ្យល់នេះដែរប្រសិនជាបងប្អូនសិស្សានុសិស្សរួមទាំងប្រិយមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាទាំងនោះអាចចូលមក comment ឬក៏សួរជាសំណួរបានខ្ញុំនឹងឆ្លើយតបខ្ញុំភ្លាមបើសិនជាឃើញ comment ទាំងនោះហើយសម្រាប់បងមានបន្ថែមអាចចូលទៅកាន់គេហទំព័ររបស់ខ្ញុំបានតែម្ដងឬក៏ចូលក្នុង YouTube ឬក្នុង Facebook ក៏បានដែរហើយបាយឈ្មោះរបស់ខ្ញុំចូលទៅនឹងឃើញវីដេអូទីផ្សេងទៀតតាក់ទងជាមួយនឹងសំលេងតែងចក្តីសុភាសិតកំណាបវេយ្យាករណ៍អត្ថបទជាភាសាអង់គ្លេសរួមទាំងអត្ថបទល្អៗជាច្រើនផងដែរទីចុងក្រោយនេះសូមជូនពរឲ្យប្រិមិត្តទាំងអស់រួមទាំងសិស្សានុសិស្សគ្រប់គ្នាទទួលបានជោគជ័យក្នុងការសិក្សានិងមានសុខភាពល្អទាំងអស់គ្នាហើយកុំភ្លេចចុច subscribe ផងដើម្បីទទួលបាននៅវីដេអូល្អៗផ្សេងៗទៀតដែលខ្ញុំនឹងបង្ហាញនៅពេលក្រោយទៀតបាទសូមអរគុណ។